គឺជាស៊ូមប៊ីថ្មីយើងចង់រោមនៅស្ទីហើយនេះយើងមកលើនាវានេះយើងចង់ដល់រោមថាតើនៅលើនាវានេះមានមនុស្សទេអូយច្រឡំពួកបាត់ហើយអក្រក់សិនយ៉ាយើងចង់រោមថាមានមនុស្សទេមានអ្នកណានៅទេចេញមកជួបយើងបន្តិចមកបើមិនចេញទេអាយ៉ាដូចរាយអូអំបញ្ចេះវើនេះរៀនខ្លាំងរហូតដល់ថ្នាក់ធ្វើខ្លួនឯងឥឡូវចង់ឡើងទៅមើលខាងលើបន្តិចសិនអូយថ្ងៃនេះរហ័សដើរលេងមើលម្ដងមើលចង់រកកន្លែងចុះចតដើម្បីទស្សនាខាងក្រោមមេឃនេះតើមានអីល្អមើលខ្លះណោះអូនេះដូចជាមានកន្លែងយន្តហោះចតអូចូលទៅសិនអេសួស្តីបងប្រុសអេសួស្តីបងបងឯងមកចុះចតនៅកន្លែងខ្ញុំនេះបងមានកាយដែរបាទអូគឺបងចង់ហោះមើលជុំវិញនេះតើមានអីមើលទេអូគ្មានទេបងបងមើលតែខ្ញុំទៅដឹងហើយតាមព្រឹកខ្ញុំនៅយាមទីនេះគ្រាន់តែមើលបរិយាកាសជុំវិញណាអឺបងអញ្ចឹងក៏មិនអីដែរអញ្ចឹងបងលាសិនឯណាបាទបាទបាយបាយបងអូខេបងទៅហើយបាយបាយហេហេឥឡូវជាបេសកកម្មមកខ្ញុំម្ដងខ្ញុំចង់លោតឆាត់យងដើម្បីទៅក្រៅអូឆ្លើយមកហើយមកហើយដល់ក្រោមហើយអីយ៉ាដល់ហើយអូយទីនេះពិតជាស្រស់ស្អាតមែនអូខ្ញុំចង់ចុះទៅក្រោមបន្តិចមើលអោះឯងជាអ្នកណាអូសេគីចេះយើងគឺជាស៊ូមប៊ីអូជួយផងខ្ញុំមិននៅទេចាំយើងសិនអេខ្ញុំមិនចាំទេយើងចង់ស៊ីមនុស្សអេចាំយើងសិនអាក្មេងល្អឯងរត់មិនរួចទេអោះអោះអោះទៅដល់ណាជួយផងជួយផងអ្នកណាក៏ជួយអ្នកណាក៏បានជួយខ្ញុំផងជួយខ្ញុំផងអូនណាចេះអូខ្ញុំរកកន្លែងចុះមកវិញទេអូនអូនជួយផងជួយផងជួយខ្ញុំផងអោះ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 ឯងរត់មិនរួចទេអាក្មេងល្អអូជួយផងអោះអោះជួយខ្ញុំផងអោះអោះកុំទុកឲ្យយើងចាប់មកទេអោះអោះជួយផងអូយហើយគេឆាន់យកនៅយឺតទេឯងរត់មិនរួចទេអោះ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 ជួយផងជួយផងចូលផ្សិនចូលផ្សិនជួយផងឯងរត់មិនរួចទេអូផងជួយខ្ញុំផងហាហើយជាណាហេតុអីមកកលែងទីតាំងយើងអោះអោះយើងជាស៊ូមប៊ីធំឯងមិនឃើញយើងទេអ្នកនៅទីនេះនៅណាក៏ខ្លាចយើងដែរយើងមិនខ្លាចឯងទេយើងកាប់ឯងលោកហើយ
ហេអោះអោះយើងមិនខ្លាចទេប្រយ័ត្នយើងទាត់ឯងណាអោះឯងមើលយើងហើយអូបានយើងកាប់ហើយយើងកាប់ហើយអូយកាប់ហើយអេជុំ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 កុំកាប់យើងយើយើងកាប់ហើយអេកាប់ហើយអើកុំកុំកុំយើងកាប់ហើយមិនទេសិនអូអូអូសិនៗអូគំដែងយើងទៅរត់ហើយអូសិនយោបងប្រុសចិត្តល្អអរគុណបងច្រើនណាស់ដែលបានជួយខ្ញុំបើគ្មានបងទេខ្ញុំប្រហែលជាត្រូវ zombie នឹងខាំខ្ញុំស្លាប់បាត់ទៅហើយអូមិនអីទេយើងគឺជាគ្នាឯងតាល្អណាស់យើងថ្ងៃក្រោយបើមានរឿងអីអាចចូលបងទីនេះបានណាគេអរគុណច្រើនបងខ្ញុំទៅសិនហើយអឺមិនទេបាយបាយអញ្ចឹងបាទបងបាយបាយហើយតាស៊ូប៊ីនឹងតែឯងហ្នឹងមកកាប់ណៃកាប់គ្មានប្រាប់ទៅហើយណាអូយើងមិនខ្លាចទេឥឡូវយើងក៏ទៅដែរ